ួយគឺអីមិញនោះទេវឆានវិជាទេវឆានយើងដឹងហើយទេវឆានមិនមែនមនុស្សទេហ្នឹងប៉ុន្តែមនុស្សអាចរៀនទេវឆានវិជាបានប៉ុន្តែពិតសត្វទេវឆានវាអត់ចេះវិជាហ្នឹងមកមនុស្សចេះតែចេះវិជាហ្នឹងដែលថាទេវឆានក្នុងទីនេះមិនមែនសំដៅសត្វទេវឆានទេតិរៈនឹងប្រែថាទទឹងប្រែថាទទឹងទទឹងនឹងទទឹងអីទទឹងខ្ទាស់ផ្លូវមិនឲ្យទៅកាន់ឋានសួគ៌និងឋានទៅពៀនគេហៅថាតិរិឆានណាតិរិឆានវិជាវិជាណាដែលទទឹងផ្លូវដែលរាំងផ្លូវមិនឲ្យទៅកាន់ឋានសួគ៌និងឋានព្រះទៅពៀនវិជានោះហៅថាតិរិឆានវិជវិជាយ៉ាងយល់ពាក្យសិនណាយល់ទេយ៉ាងចេះណាចេះថាវិជ្ជាណាក៏ដោយឲ្យតែជាវិជ្ជាដែលទទឹងឬក៏រាំងផ្លូវមិនឲ្យទៅកាន់ឋានសួគ៌វិជ្ជានោះហៅថាតិរិឆានវិជ្ជាវិជ្ជាមិនតែវិជ្ជាទេខ្លាយមកមានពាក្យថាតិរិឆានកថាតិរិឆានកថាហ្នឹងក៏រឿងមួយទៀតដែរប៉ុន្តែលោកអង្គក៏សួរពីតិរិឆានវិជ្ជាហ្នឹងដូចជាវិជ្ជារៀនធ្វើស្នែងណារៀនដាក់ស្នែងហ្នឹងតិរិឆានវិជ្ជារៀនអោមអាមស្រោចទឹកអីចឹងទៅហ្នឹងតិរិឆានវិជ្ជាសូត្រអេស្វាសអស្វាសាច់អាចស្វាសអីចឹងទៅគឺថាតិរិឆានវិជ្ជាណាមុនអកុំអីផ្សេងផ្សេងហ្នឹងគឺតែជាតិរិឆានវិជ្ជាទាំងអស់ហើយព្រោះវាមិនមែនជាដំណើរទៅកាន់ឋានសួគ៌ឬឋានព្រះនិព្វានណាទេណាទុតិយអីចឹងទៅណាមើលថ្ងៃមើលខែមើលស្អីស្អីហ្នឹងគឺសិតតែជាតិរិឆានវិជ្ជាណានឹងបកខ្លីៗបកច្រើនច្រើនគឺខឹងណាណាពាក្យពិតរែងឆ្លែងស្ដោះទៅលើទ្រូងឯងថ្លែងចេញណាប៉ុន្តែបើមិននិយាយសោះវាមិនដឹងណាណាសំដែងធូរទៅដូចជាពេទ្យជាបារោគអញ្ចឹងពុទ្ធបរិស័ទដែលមានខ្លួនធ្វើហើយវាត្រូវតែប៉ះខ្លះចំណុចខ្លះនោះគឺយើងមិនត្រូវការទៅពាក្យលួងលោមតែមុខនោះទេណាជាការពិតឯងពេទ្យជាបានឲ្យយើងជាប៉ុន្តែជំងឺជំងឺខ្លះនឹងចាំបាច់ច្បាច់ឲ្យយើងឈឺដែរណាណាដោយការដេកថ្មាវះអីចឹងគេមិនមែនមកថ្នមអីតែត្រូវលៀងពីរੂកដល់ល្អហ្នឹងឈឺឈឺទៅណាសំដែងធូរក៏អញ្ចឹងដែរចំណុចខ្លះហាមមិនឲ្យធ្វើបាបអីចឹងទៅណាហើយដឹងហើយរឿងបាបវាខុសហ៎នៅក្នុងនោះវាមានមួយហាមិនអោយធ្វើបាបទីពីរបានអោយធ្វើល្អណាហើយអោយជំរះសន្តានចិត្តហើយបើមិននិយាយរឿងបាបនឹងស្អីទេវាច្រឡំច្រឡំនឹងជើងកាស្មានតែល្អណាអោយធ្វើល្អធ្វើល្អហ្នឹងទិញស្រាគេផឹកក៏ល្អណាខ្លះនឹងសរសើរគេប៉ាវអោយផឹកស្រាហើយបងឯងចិត្តល្អអះល្អដែរតើណាចេញលុយឲ្យទៅលេងស្រីអីចឹងទៅអូចិត្តល្អណាវាវិនិច្ឆ័យថាល្អហ្នឹងវាមិនដាច់ច
chắc mình phải ông chăm bài thả ná bạc ná để cứu chìa viên nâng hãy nhận nhóm vô lực lụt ảnh tế tư rồi rương nâng về mình bên chìa rương trâm trâu tam cam hoa lấy đổi chìa rương môn ở cùng ôm am ấy nâng nâng về mình ai à, kịch vì sự cái đấy ban môn ở cùng ấy ấy để chia tay để cha nó bị chia nâng lúc ta mình đẹp nó có bậc cai phước sai gặp thà đó từ quạt chư chết sạp với đẹp xa phá lô ơi quạt thôi rồi xưa thầm mấy bạn phá lô ơi thớ bậc quạt chết ngọt hay nâng thế bầm ơi quạt thôi hay thật quạt ngọt lên miền nhạc thôi đâng thật quạt ngọt đáng anh nâng cả ôi thơ ừ nẹ thơ ngọt cả hơi đứ ớt chết kết sập mà nè nó nè ớt chết kết nẹ thơ ngọt cả hơi thơ mấy mình ao dự ngọt ở lời đó chết ban riêng rương gặp lại cái mùi nẹ tôi sợ tực á nè sạch kê tôi đến kê tôi phân lục ta sợ tực xong ôi bà lòng cho đó tôi bà lòng thật lẹ lòng lẽ tôi rồi đường lộ nè ông đi con thà sỏi tức ở cái nè bà lòng chóng hay cái nè bà lòng khlén ai bàn lục xua thà chá ôn anh bà lòng nè tì mạng bà lòng bạc đúng ủ thà mạc luôn anh bà lòng ta đi phô mình đừng chọc hò bàn sấy thôi ôi ôn anh chọc á nè mê nè nó nghe chưa thì xong bà lòng chọc hay bớt sân cho ai bà lòng chọc bán lục tự do bạc ở nhà luôn anh bạn ấy mình chạm bạch ở nhiệt nhôm bàn muốn nếu thì họ thầm không thật tức ứng hồ thì miền bàn bờ sọt bàn lục sọt vô luôn anh ơi ấy miền trăm bạch nôn xong một quán phí quán năng thế cháu mê nè nó vậy tới bây giờ để chờ rương để bình phơi ấy thôi tới bình là complete bình vô nhiệt nhôm vì rương cam khoa vào là đôi kịp sai bàn y vô xin bà lý do tức là vấn đề cổng lịch riêng phò thì đại chẳng á là xin tức là một vấn đề cổng lịch riêng rồi xa hỏi tới vấn đề cổng lịch bình dân kia ở chư cam khoan là nè bình xa hỏi tốt được thật mà nó phải chạy ở xa hỏi mấy nè anh ấy không lẽ là nạ lẽ mình bàn nè bình tạm vấn đề mình tự trao ấy được nè vì mình khóa ca nghe thơ thế dân nó không có bột sạch nè cứ miền ca nghe cho ra nè ca nghe ọc rung ca ọc rung vị cha ọc rung chất mình tập bị ọc rung ca vị cha chất ấy cứ dân ai miền tê về lê ọc ca đặc nông để đặt tì bên đây tôi để tì bạc về chất vĩnh bờ cổ rút tam tôi để tì bọc luôn ấy thơ mình ban ọc không nữa nè dân mơ nè prad bò ràng dân xâm đạch cơ xong cái đê chua nạp ấy mà chỉ vứt nó cứ ca nghe mình chọc không hay chăm bạch tư bật thèm ấy à ca nghe cao vị bột sạch nè cả nhà bà lại xem tiền đó việc ăn là mình qua tu này tiêu luôn ai nè ấy tam phật tử tây di chan là vị chia nó cứ chỉ mua là hạt mỗi con mua là hạt thông thông để nằm ở bậc sát na vị niệm phật đài nè chừng này thông buôn để nằm ở bậc sát na vị niệm nó tỷ mỗi lục phật sa nè tỷ pí lục miên bậc quần tỷ bấy ôm àm tê đi chan bị chia nâng ai tị buôn ăn vậy đây tục sân nè vừa tị buôn nâng vừa phải tràn tới chân vậy
ណែចាំយកយកសឹកសឹកចាំប្រាប់អត់ទេណែតាមយកទៀតណែគេចាំណែក្រណែក្រណែប្រាប់តែអាណាដែលយើងគួរលះបាននោះណែប្រាប់មួយទៀតហ្នឹងប្រាប់ពលះមិនបានដែរជើងមាត់ទាំងអស់ទៅណែអញ្ចឹងយើងឃើញណានៅក្នុងការបន្តរធានពុទ្ធសាសនាហ្នឹងដោយសាទេតិឆានៅវិជ្ជាប៉ុណ្ណាមុនដំបូងដល់វាខ្វះសមត្ថភាពក្នុងការបញ្យលញាតញោមឲ្យជ្រះថ្លាទៅវាមានអីមានតែប្រើភាពមិនច្បាស់លាស់និងញោមមើលជឿនេះទៅញោមមើលធ្វើនោះទៅបានសុខបានចម្រើនអញ្ចឹងទៅដល់យូរយូរគេឈប់ជឿអារឿងអោមអាមអីចឹងទៅទៀតទៅគុំតែឈប់ទេណាយើងឃើញសម័យបច្ចុប្បន្នតិចប្រកែនេះតិចសាបតិចប្រកែនោះតិចទៅសាបណាដល់យូរយូរគេអស់ជំនឿនៅជឿប៉ុន្តែដល់តែមនុស្សវាដឹងច្រើនពេកទៅគឺគង់តែឈប់ជឿទេសម័យវិទ្យាសាស្ត្រហើយសម័យនេះនោះបើយើងនៅតែប្រើរបៀបនឹងទៀតយូរទៅគង់តែគេឈប់ជឿទេណាអាមានមិត្តភក្តិប្រើទៅអាវិជាអញ្ចឹងអញ្ចឹងហើយអាសួរមើលខ្លួនឯងច្បាស់ទេទៅទាយឲ្យគេអីថាច្បាស់ណាស់នោះលោកថាមិនច្បាស់អីគេមកជឿទៀតធ្វើទៅមិនសំលុយសឹកទៅការប្រពន្ធទៅមកលុយចឹងមែនហ្នឹងអានឹងនិយាយត្រង់ហើយណាម៉ែវាធ្លាប់មានមិត្តភក្តិធ្វើញ៉ាំអាក៏ធ្លាប់ទូទាយម្ដងដែរណែសាកល្បងទេចេះអាក្បួនហិណ្ឌូអីគេណែសាកមើលនឹងជឿគេនិយាយមិនខ្មិចឯខ្លួនឯងមានតែចេះអីបើកមើលក្បួនក្បួនគេហើយបុកលើមានមានក្រមុំម្នាក់ហ្នឹងមកគេមកពី3នាក់ណាមកដល់ឪពុកឈឺធ្ងន់ឯស្មែឲ្យបុកលេខទៅឲ្យមើលយូរហើយមិនឥឡូវទេតាំងពីទៅចាប់ផ្ដើមថាតើគួរសម្រាប់ចិត្តយោធោឬក៏គួរសម្រាប់ចិត្តរោនាងណាយើងតតច្បាស់លាស់ហ្នឹងកាលនោះណាបើសាកល្បងមើលដាក់បោកឲ្យឪពុកទៅចំលេខមិនល្អថាដូចច្បាស់ណាស់អញ្ចឹងណាអ្នកទាយដល់ប្រកែប្រាទឹកមុខទៀតណាបើថាអីឪពុកប្អូនស្រីឯងហ្នឹងឈឺអីមិនក៏ដូចជាធ្ងន់ធ្ងរម្ល៉េះមិនអត់ដឹងទេថាណាចាំមើលដឹកមុខអ្នកមកវាស្ងួតណាត្រៀមក្រៀមក្រងនិយាយពីឪពុកហ្នឹងក្រៀមក្រងចង់យំផងអីផងអញ្ចឹងដឹងថាអោឈឺធ្ងន់ហើយអ្នកទេគឺមើលទឹកមុខអញ្ចឹងតើហ្នឹងណាដល់ហើយបាននិយាយលេងអលងទឹកភ្នែកថាពុកអាប៉ាខ្ញុំកណាឈឺជំងឺទៀកទឹកអីបើថាអូអញ្ចឹងបានលេងមិនល្អសោះណាអ្នកទេគឺបកែប្រើអញ្ចឹងណាតែចេញប៉ុណ្ណឹងគឺជឿបែរហើយថារត់ត្រូវហ្មងណាតែចឹងទៅហើយអត់ដឹងថាឆ្នាំឆ្នាំអីហើយមានគ្នាណាមានចាស់ចាស់ម៉ែអ្នកស្មាថាទៅក្រៅសិនទៅយកដីខ្សាច់មកក្តាប់មកតាមពិតឲ្យគេទៅក្រៅដើម្បីងាកស៊ូគេអ្នកហ្នឹងគេដាក់ឆ្នាំអីវិញអើតាមគេថាឲ្យយកវัวស្អីវัวកបោរុំមួយថ្មដុតមកទេតែអត់ដឹងថាតាមគេចូលមកវិញឲ្យធ្វើចឹង5ទៀតមានហើយ
ជំងឺនេះតាមពិតវាគ្មានសង្ឃឹមទេប៉ុន្តែថាធ្វើម៉េចយើងជាកូននឹងចេះតែប្រឹងប្រែងទៅហើយលោកបននឹងវាជួយជាថាទៅណាប៉ុន្តែអាត្មាមិនទានទេជំងឺនោះចុកពេទ្យគេមើលជាផងយើងទៅទានស្អីណាស់ណាមិនដឹងហើយគេទាយសម្រាប់ខ្លួនគេម្ដងបូកលេខទៅចាំលេខល្អគេសួរថាតើគេប្រឡងជាប់អត់ស្មារោលេខល្អតើប្រឡងជាប់ក៏ប៉ុន្តែកុំភ្លេចរៀនណាណាតើខំរៀនជាប់ប៉ុន្តែមិនខំរៀនស្មារមិនទានទេណាដល់គេទៅប្រឡងជាប់មែនប៉ុន្តែពុកហ្នឹងបានតែ2-3ថ្ងៃងាប់មែនណាក្រៅហ្មងណាអត់ដឹងតែខ្លួនឯងប្រកែផងណាដល់ដល់ត្រូវចឹងទៅថ្ងៃក្រោយប្អូនគេឆ្លងតលេណាម្ដាយនាងហ្នឹងណាឆ្លងតលេទៀតដល់ថ្ងៃទម្លាក់ចក្រានដាក់ឈ្មោះដាក់អីគេចង់ឲ្យអាត្មាហ្នឹងទៅទម្លាក់ចក្រានហ្នឹងណាអីគាត់ដែលអាត្មានៅពីមុនលោកគ្រូលោកគ្រូស្រោចទឹកនៅកន្លែងហ្នឹងឯងគ្រូទូទេដឹងតែមកទៀតអាត្មាគិតមកសាកមើលតើហើយទៅប្រកែលើកជើងកំឡោះកំឡោះនៅជាមួយអាត្មាតិចតិចហ្នឹងចេះលើកជើងអូលោកគ្រូខ្ញុំប្រកែអីអីចឹងតើណារឿងអីមិនជឿមិនដាក់លើកជើងណាតែគេហៅលើកជើងខំគិតដឹងតែមកទៅអាត្មាគិតបាត់គិតបាត់ទៅឲ្យគេទៅពវៀងថាលោកគ្រូហ្នឹងទៅណាថាលោកគ្រូឈប់នៅហ្នឹងហើយថាមែនទេថ្ងៃមុននៅខ្ញុំមកមើលថាលោកតាចាស់ណាឈប់នៅហ្នឹងថាមែនលោកតាចាស់ហើយលោកតាក្មេងពាក់វ៉ែនតាហ្នឹងចាំបានថាអាត្មាបើសិនជាមានវិធីបោកប្រាស់អញ្ចឹងបែបឆាប់ឆាប់រស់ស៊ីមានបានណាមើលទៅក៏សាក់លបងបន្តិចហ្នឹងគេផ្សាយផ្សាយរបស់សន្ធឹកប៉ុណ្្នឹងហើយរាល់ថ្ងៃហ្នឹងទៅនៅតែញាតញោមទៅរស់ដែរប្រាប់ថាមិនមើលមិនអីអញ្ចឹងនៅតែរស់អញ្ចឹងរឿងពិតដែលខំសំដែងខំពយល់ហ្នឹងមិនយកចិត្តទុកដាក់ស្ដាប់ទេប៉ុន្តែបើសិនជាស្រោចទឹកឲ្យបន្តិចទៅអីបន្តិចទៅថាវាសុបាយចិត្តអស់យ៉ាងមិនអញ្ចឹងហ៎ហ្នឹងហើយថាវាគ្មានប្រយោជន៍ទេមិនក៏ថាអាត្មាប្រកែបើអាត្មាខ្លួនឯងនឹងវាឈឺដែរហ្នឹងណាចឹងបានរឿងហ្នឹងរឿងសត្វតបឆោតគ្នាហ្នឹងហើយបើទួលនតិបត្តិបចិត្តមាន6យ៉ាងដែលធ្វើជាប្រចាំទី1គឺណែនាំពុទ្ធបងរិស័នមិនឲ្យធ្វើអាក្រក់ណាជាបាបណាជាមច្ឆាទិដ្ឋិហ្នឹងហាមទាំងអស់អត់ឲ្យធ្វើទេទី2ហាមហើយធ្វើសេចក្តីល្អណាឲ្យធ្វើសេចក្តីល្អហើយប្រការទី3ហ្នឹងគឺអនុគ្រោះពុទ្ធបរិស័ទដែលចិត្តល្អគឺនឹកថាធ្វើយ៉ាងម៉េចឲ្យពុទ្ធបរិស័ទនឹងបានបុណ្យបានកុសលច្រើនហើយម្យ៉ាងទៀតនោះគឺដឹកនាំផ្លូវត្រង់ផ្លូវត្រូវផ្លូវណាទៅកាន់ឋានសួគ៌ផ្លូវណាទៅកាន់និព្វានផ្លូវណាជាទេរិឆានវិជ្ជាហ្នឹងគឺថាបង្ហាញឲ្យច្បាស់ច្បាស់មិនមែនបលែបលំអីឲ្យតែគេចូលចិត្តនោះទេណាញាតិញោមស្មាដឹងហើយចង់ឲ្យចូលចិត្តកុំតែទេសនាស្ដីឲ្យទៅចូលចិត្តណាប្រសើរញោមអើយធ្វើបុណ្យហ្នឹងទៅល្អហើយបានបុណ្យច្រើនញោមឲ្យតែចឹងចូលចិត្តតែនិយាយហ្នឹងចូលចិត្តមកទៅណោះហ្នឹងហើយល្អហើយអើយកើតមកបានកើតក្នុងតកូលល្អល្អចេះធ្វើបុណ្យធ្វើទានល្អល្អឲ្យតែលើកចឹងមើលសញឹមហៀទឹកមាត់ណាប៉ុន្តែការពិតនោះ
ដូចថ្មលើកពីពេទ្យអញ្ចឹងបើសរសើរតែរឿងល្អពេទ្យជួនកាលយើងចូលភ្លេចខ្លួនណាចូលទៅភ្លេចខ្លួនទៅដូចអ្នកជំងឺអញ្ចឹងជាការពិតហើយដែលត្រូវឲ្យអាហារបំពន់សុខភាពក៏ប៉ុន្តែបើមានរបួសត្រូវលាងរបួសផងអញ្ចឹងណានឹងឲ្យលាងរបួសឈឺទេឈឺដូចថ្មសំដែងនឹងកន្លែងណាខុសដូចជាអូមអានអញ្ចឹងថាខុសហើយអានឹងឈឺហើយអ្នកធ្វើហ៎ត្រូវថាឲ្យអញប៉ះពាល់សិទ្ធគេបើនិយាយពីប៉ះពាល់សិទ្ធនោះស្អីក៏ប៉ះដែរធួព្រះនោះឲ្យតែខុសគឺប៉ះហ្មងទេឧទាហរណ៍ព្រះអង្គហាមមិនឲ្យសម្លាប់សត្វប៉ះសិទ្ធអ្នកនេសាទក្នុងទន្លេប៉ះទេប៉ះហើយឃើញទេហើយបើយើងនិយាយថាអាណាប៉ះគេឈប់និយាយដល់ឈប់ទេណាកុំសម្លាប់សត្វប៉ះសិទ្ធអ្នកនេសាទណាកុំលួចត្រប់គេប៉ះសិទ្ធចោលមែនឬក៏មែនហ្នឹងណាកុំត្រូវស្មោះត្រង់នឹងប្រិយប្រពន្ធខ្លួនឯងកុំផិតក្បត់គ្នានឹងប៉ះសិទ្ធអ្នកដើរលេងណាកុំត្រូវមានសច្ចៈធម៌កុំកុហកប៉ះសិទ្ធអ្នកនិយាយកុហកទៀតណាកុំផឹកសារ៉ាប៉ះសិទ្ធអ្នកប្រមឹកទៀតប៉ះសំងោះអត់មានកន្លែងណាមិនប៉ះទេអើយកុំប្រើអ៊ំអាមប៉ះសិទ្ធលោកតាស្រួយទឹកប៉ះសំងោះណាប៉ះហើយអានឹងប៉ះខ្លាំងហ្មងណារឿងស្រោចទឹកនៅអីស្ទោងមានលោកអ៊ូហ្នឹងក៏លោកបកែស្រោចទឹកអីស្រោចទឹកឲ្យតែមកស្រោចទឹកស្រីស្រីលោកឲ្យចំពងហ្នឹងហ្នឹងអីជាដូនមួយក៏អាយុចិត្តជាង78ទៅហើយខំលឺល្បីបកែស្រោចទឹកខំឲ្យចៅដុបទៅដល់ដុបទៅទៅដល់និយាយអីហួសដលេអត់ស្រោចឲ្យចាស់ពេកអត់ស្រោចដល់កំងបានស្រោចក៏ខឹងក៏ទៅវិញខឹងមកយកលោកនេះថាឯងហួសដលេណែហ្នឹងវាចឹងណែហើយយើងគិតមើលទុំបីតែមិនចង់ពងហ្នឹងតែស្រោចទឹកទៅអាវហ្នឹងវារឹបជាមួយសាច់ហ្នឹងវាឃើញរៀងអាទាំងអស់ហ្នឹងចង់ថាទេតែថាទៅចេះតែត្រូវរឿងញាតិយោមធ្លាប់ឲ្យលោកស្រោចនឹងឯងហើយមុខហ្នឹងសិតតែធ្លាប់ឯងភ័យច្រើនគ្មានការងារធ្វើថ្ងៃសិលទៅវត្តក្រោយទៅពីសមាធិស្រោចទឹកនឹងឯងតាមពិតថ្ងៃសិលដែលគួរធ្វើនោះសមាធិសិលឲ្យត្រូវស្ដាប់ធម៌ជាអាហាររបស់សិលអាហាររបស់សិលគឺការស្ដាប់ធម៌នឹងឯងណាតាមចំនិយាយទេប៉ុន្តែសំណួរលើកឡើងវាប៉ះកន្លែងហ្នឹងហើយក៏ទៅមកប្រាវទៀតទៅណាប៉ះហើយមកដឹងថាប៉ះមិនជាមិនប៉ះទេកំពុងចាមហ្នឹងក៏ប៉ះណាស់ហើយក៏សបោណាស់ដែរអាហ្នឹងអត់ការងារតែការងាររបស់វិខសង្ឃនេះច្រើនណាស់ការងារសម្អាតផ្លូវចិត្តណាហើយបើយើងយកតាវិធីទេរិឆានវិជាដើម្បីឲ្យគេជឿចឹងទៅធ្វើម៉េចគេបានស្គាល់ពុទ្ធសាសនាធ្វើម៉េចគេបានស្គាល់អវាទរបស់ព្រះពុទ្ធណាណាជាសច្ចៈធម៌ពិតប្រាកដនឹងធ្វើម៉េចញាតិញោមបានយល់នឹងចឹងទៅដូចនឹងដឹងថាបន្ទុកម៉េចទេវាជារោគស្គមដែលវាត្រូវតែចឹងទៅហើយចឹងបានថាអ្នកដែលស្ដាប់បានហើយកែប្រែគឺល្អដែរណាហើយរឿងចឹងរឿងទេរិឆានៅវិជាអ្នកដែលធ្វើហើយមិនដែលឃើញងាយកែទេយូរៗឃើញកែមួយហ្នឹងអស់ចាមែន
វាច្រើនអ្នកដែលធ្វើហើយស្មាននិយាយចឹងទៅកាន់តែខឹងឡើងកាន់តែធ្វើឡើងអញ្ចឹងណាកាន់តែបញ្ជោះឡើងប៉ុន្តែលោកក្មេងៗក្រោយអីដែលលោកស្រាប់ទៅយល់លោកបានច្រើនដូចនៅកំពង់ធំអីស្មានសំដែងទៅអង្គខ្លះលោកតាំងចិត្តចឹងទៅលោករៀនបល័យជាប់អីទៅវិញស្នងគ្រូលោកទៅធ្វើខ្សាកថាកសែងយន់អីតពីលោកគ្រូលោកប៉ុន្តែបានស្ដាប់ចឹងទៅមិនលោកនឹងថាអូអាដឹងមិនមែនជាផ្លូវអាដឹងមិនមែនជាវិជ្ជាខំរៀនធូររៀនអាខ្លះក៏ខ្លាយជាអ្នកទេសនាអីពីរោះពីរោះឥឡូវមានការងារទៅសំដែងធัวចឹងទៅវិញទៅអានឹងវាខ្វះអីការងារត្រូវធ្វើមិនចាកណ្ណាទៅញាតិយោមហ្នឹងទៅអាដឹងប៉ុណ្្នឹងចុះទុកនិយាយថ្ងៃក្រោយខ្លះទៀតហើយសំណួរទី2គឺបុរាណសម័យនឹងក៏ជាបញ្ហាផងដែរតាមពិតធัวណាក៏បុរាណដែរមិនមានធัวណាសម័យទេណាព្រោះធัวជាធัวរបស់ព្រះសម្មាសម្ពុទ្ធសម្ដែង2500ឆ្នាំប្លាយមកហើយសិតរឿងបុរាណទាំងអស់អនិច្ចាវតសង្ខារាធัวបុរាណដែរប៉ុន្តែមិនមែនបុរាណរបស់តាយាយយើងទេយើងចែកបុរាណវាជាបុរាណរបស់តាយាយយើងមិនមែនបុរាណរបស់ព្រះណាតាយកបុរាណរបស់តាយាយតោះគ្នាបណ្ដោយតាអញធ្វើអញ្ចឹងជីដូនអញធ្វើអញ្ចឹងគ្រូអញធ្វើអញ្ចឹងអាហ្នឹងមិនគុំសូត្រគ្រូអញសារណង្គឆាមិតែទៅសូត្រពុទ្ធធម្មសារណង្គឆាមិធ្វើអីណាហ្នឹងក្រំនិយាយឲ្យគិតទេយើងថាគេធ្វើរាប់សិបឆ្នាំមកហើយគេធ្វើតែអញ្ចឹងហើយចុះពុទ្ធសម្ដែងប៉ុន្មានឆ្នាំណាពុទ្ធសម្ដែងប៉ុន្មានឆ្នាំមកហើយ2552ឆ្នាំហ្នឹងអានឹងវត្តត្រឹមព្រះអង្គបរិណិព្វានទេហើយការព្រះអង្គសម្ដែងនៅមុននឹងទៀតទេព្រះអង្គមានបច្ចុប្បន្នរកពុទ្ធសករាជហ្នឹងគឺថ្ងៃពេញបរមីខែពិសាថ្ងៃអង្គារត្រឹមពុទ្ធសករាជដែលយើងរាប់មកមុនពុទ្ធសករាជហ្នឹងណាធូនាក៏បុរាណសិល5ក៏បុរាណណាប៉ុន្តែយើងអាចថាជាធัวតនសម័យបុរាណមិនប៉ុន្តនសម័យទេមិនសម័យតែម្ដងគឺថាតនសម័យឧទាហរណ៍ថាកើតចាស់ឈឺស្លាប់កាលពីបុរាណក៏ងាប់អញ្ចឹងដល់សម័យនេះងាប់ក៏ដាច់ខ្យល់អញ្ចឹងដូចគ្នាណាកើតចាស់ឈឺស្លាប់ទៅសម័យព្រះអង្គក៏កើតចាស់ឈឺស្លាប់សម័យនេះក៏កើតចាស់ឈឺស្លាប់តនសម័យទេណែណែធัวបុរាណប៉ុន្តនសម័យពាក្យតន្តនសម័យនោះគឺវាត្រូវគ្រប់សម័យកាលធัวព្រះអង្គណាប៉ុន្តែក្នុងគំនិតខ្មែរយើងដែលចែកបុរាណចែកសម័យហ្នឹងគឺមិនមែនចែកតាមធัวព្រះអង្គទេគឺចែកតាមគំនិតចាស់ទុំគំនិតកាន់តគ្នាទាំងរឿងចាស់ទុំនៅក្នុងកាលាមសូត្រព្រះអង្គសម្ដែងឲ្យថាកុំជឿចាស់ទុំរបស់អ្នកនឹងពាក្យប្រពុតកុំជឿពាក្យបរម្បរាកុំជឿអ្វីដែលអ្នកក្រាន់តែលើកុំជឿអ្វីដែលអ្នកក្រាន់តែត្រេះរិះគួចតម្រុយណាកុំជឿក្បួនតម្រាចាតគ្នាសភៅតូចតាចឯណោះប៉ុន្តែឲ្យអ្នកពិចារណាថាណាប្រព្រឹត្តទៅដើម្បីប្រយោជន៍ទាំងខ្លួនឯងនិងអ្នកដទៃមិនបៀតបៀនប្រយោជន៍ខ្លួនឯងនិងអ្នកដទៃណាប្រព្រឹត្តទៅដើម្បីប្រយោជន៍ទាំងជាតិនេះនិងជាតិមុខនឹងអ្នកកាន់យល់ទេណា
ប៉ុន្តែបើណាដែលអ្នកឃើញថាវាមិនល្អទេសូម្បីតែវាជាប់ប្រមាណតំណមកក៏ដោយក៏ត្រូវតែលះបង់ដែរយើងនិយាយថាយកតាមបុរាណហើយស្មានបុរាណហ្នឹងមិនធ្លាក់នរោះទេវតាបុរាណនៃសម័យទេវតាមនុស្សបុរាណនៃមនុស្សសម័យមនុស្សបុរាណ2500ឆ្នាំមុននោះធ្លាក់នរោះដែរចិនចាចាស់ពីបុរាណឬក៏ចាស់សម័យចាស់បុរាណធ្វើបាបធ្លាក់នរោះដែរសុពពុទ្ធបីដាក្មេករបស់ព្រះអង្គជេរព្រះអង្គចាស់បុរាណដែរតើប៉ុន្តែធ្លាក់នោះធ្លាក់នរោះដែរណារឿងបាបរឿងបុណ្យហ្នឹងអត់មានសម័យរឿងបុរាណទេចឹងនឹងនិយាយតែប៉ុណ្្នឹងមកញាតិញោមយល់ហើយឲ្យតែស្ដាប់ណាបើយើងសិក្សាធម៌ព្រះអង្គទាំងអស់គ្នាទៅវាអត់មានបុរាណអត់មានសម័យអីទេប៉ុន្តែមិនព្រមសិក្សាតែមិនព្រមស្ដាប់ខ្ជិលខ្វល់ណាតើតាអញធ្វើម៉េចអញធ្វើចឹងដែរជីតាថ្មអាចារ្យទាំងពីរប៉ុន្តែមិនបានន័យថាគាត់ខុសទាំងអស់ទេចំណុចដូចច្រើនគាត់ធ្វើត្រូវប៉ុន្តែចំណុចខុសថ្មមិនធ្វើទេណាឪពុកនិងកូនណាកើតមុនណឹងហើយបើឪពុកធ្វើខុសធ្លាក់នរោចកូននឹងត្រូវតែប្រកាន់អាប្របីនៃធ្លាក់នរោចហ្នឹងឬក៏យ៉ាងម៉េចទៅកោខេតកៈជាកោខេតកៈសម្រាប់កូនហ្នឹងប្របីនៃគាត់ណាមុខរបស់គាត់ស្លាប់ទៅកើតអវិជ័យនរោចដល់តកូនគាត់កើតនៅក្នុងសទ្ធាវេសព្រំមានធ្វើតាមឪណាឬក៏ឪពុកម្ដាយយើងជាដូនជាតាយើងធ្លាប់តែប្រថុយជន់អញ្ចឹងយើងមិនហ៊ានខ្លាចអរិយបុគ្គលមិនហ៊ានទៅនឹងពៀនចោលទេនេះក្រានលើកឲ្យគិតទេដូចជាលោកយាយវិសាខាអីចឹងសម្រាប់គុណធម៌ដល់ពុទ្ធពធព្រះសង្ឃមុនឪពុកទៅទៀតមុនជាដូនជាតាទៅទៀតវាអត់មែនជារឿងអីទេឥឡូវចាស់បុរាណឧទាហរណ៍ថាអាត្មាឥឡូវហ្នឹងពុទ្ធហង្សកហមង្សង្កហង្សសារណង្កជាហាមិប៉ុន្តែវាមិនមែនចេះដោយសារចាស់ឯណាតាមពិតចេះដោយសាររៀនញាតិញោមចឹងដែរកាលពី30-40ឆ្នាំមុន50ឆ្នាំមុននៅជាយ៉ាងម៉េចនៅជាក្រមុំនៅជាកំកំឡោះហើយនៅតែចឹងទៅដើរទៅលេងហីហីអីគេទៅប៉ុន្តែ50-60ឆ្នាំត្រូវទៅជាចាស់ហើយហើយដល់ទៅក្រំទៅចាស់អត់រៀនហ្នឹងមានតែចេះដោយសារចាស់ឯងព្រះអង្គសម្ដែងថាសោះសូលសាងលពតិបញ្ញាការមានបញ្ញាមកពីការស្ដាប់ធម៌មកពីការរៀនធម៌មិនជារៀនណាំងលពតិបញ្ញាការចាស់បាននៅបញ្ញាមែនទេណាអញ្ចឹងមែនទេមិនដូចកណាតិចគ្នាមែនណាអញ្ចឹងបានថាបើទីវត្តអារាមយើងសាមគ្គីគ្នាមិនបានចែកបូរាចែកសម្បៃយើងកុំឆ្ងល់ថាហេតុអីបានជាមាននិកាយច្រើនទៅធម្មយុត្តនិកាយទៅមហានិកាយទៅមហាយានទៅហីនិយានទៅឥឡូវមានបែបធម្មកាយមួយទៀតនៅថៃអីនោះនឹងដោយសារអីទៅនឹងដោយសារគ្រូអញតាអញចដូនអញធ្វើអញ្ចឹងបូរាហើយបូរាណស្រុកនេះហើយនៅស្រុកនោះខុសគ្នាណាថ្មដើរច្រើនខែបូរាណមែនអ្នកប្រកាន់បូរាណមែនប៉ុន្តែបូរាណអត់ត្រូវគ្នាទេបូរាណស្រុកនោះផ្សេងបូរាណស្រុកនោះផ្សេងព្រោះបូរាណយកតាមមនុស្សម្នាក់ណាដែលគាត់ល្បីឈ្មោះ
បើបុរាណនឹងវាត្រូវគ្នាទាំងអស់មិនថាទេប៉ុន្តែបុរាណនឹងក៏អត់ត្រូវគ្នាដែរហេតុអីបានមិនត្រូវគ្នាយើងសិក្សាបន្តិចទៅមើលអញ្ចឹងវាមិនប្រកាសថារឿងបុរាណនឹងត្រូវទេបុរាណនឹងមកអំពីយើងគណៈមានទំនុកចិត្តមួយគាត់ចាស់ព្រឹទ្ធាចារ្យក៏យើងធ្វើតាមទៅអញ្ចឹងបានជានៅក្នុងកម្ពីសត្តន្តបិដកភាគ16ទៅមហាបរិនិព្វានសូត្រមុនពេលព្រះអង្គបរិនិព្វានហ្នឹងព្រះអង្គផ្ដាំសាវកហៅថាមហាបតិ4មានចំណុច4ដែលយើងកត់3ចាំហើយយើងកត់សម្គាល់ដើម្បីសិក្សាក្នុងការតម្រែតម្រង់ការជឿរបស់យើងនោះចំណុចទី1ព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយកាលបើអ្នកទាំងឡាយស្ដាប់នៅធម៌អំពីសំណាក់ភិក្ខុណាដែលអ្នកនោះដែលគេបានដឹងថាអ្នកនោះឯងធ្លាប់បានស្ដាប់ផ្ទាល់ឮផ្ទាល់ពីព្រះតថាគតអញ្ចឹងណាភិក្ខុនឹងឮពីប្រពុតផ្ទាល់ទៅអង្គុយទល់មុខព្រះអង្គមកទៅស្ដាប់ពីប្រភពព្រះអង្គការព្រះអង្គមានបច្ចុប្បន្ននឹងព្រះអង្គផ្ដាំនៅពេលណាក្រោយពីព្រះអង្គបរិនិព្វានទៅព្រះអង្គផ្ដាំអញ្ចឹងថាសូមបីភិក្ខុនឹងបានមកស្ដាប់ផ្ទាល់រៀនផ្ទាល់ជាមួយតថាគតការតថាគតនៅរស់ហើយភិក្ខុនឹងទៅសម្ដែងធម៌ទៅដាក់នាំឲ្យធ្វើនេះធ្វើនោះអ្នកទាំងឡាយកាលបើបានស្ដាប់ហើយត្រូវតែចងចាំទុកតែកំតាន់អាលត្រេកអរពាក្យថាកំតាន់អាលត្រេកអរហ្នឹងមានន័យថាកំតាន់អាលជឿនឹងល្បីថាវិខហ្នឹងជួបព្រះផ្ទាល់យើងឥឡូវបើសិនតែមានវិខណាអាយុ3000ឆ្នាំធ្លាប់ជួបព្រះអង្គអីជឿងប់មកមែនមែនជឿរបស់ជឿងប់ដល់ប៉ុន្តែព្រះអង្គប្រាំអញ្ចឹងហើយថាវិខហ្នឹងធ្លាប់សម្ដែងថាអ្នកធัวនេះការព្រះអង្គគង់នៅនេះខ្ញុំអង្គុយនៅតែខ្ញុំស្ដាប់ព្រះអង្គថាអញ្ចឹងមែនតែនក៏ដោយជួបមែនក៏ដោយអ្នកទាំងឡាយស្ដាប់កំតាន់អាត្រេកអមានន័យថាកំតាន់អាជឿម្យ៉ាងទៀតកំតាន់បដិសេតមិនឲ្យត្រេកអហើយក៏កំបដិសេតតែត្រូវស្ដាប់ឲ្យចាំហើយអ្នកទាំងឡាយយកទៅផ្ទៀងផ្ទាត់នៅក្នុងវិន័យផងនៅក្នុងប្រសូតផងអពិធម្មផលបើឃើញថាពាក្យនោះមាននៅក្នុងបីដកនោះនឹងអ្នកទាំងឡាយចូលប្រកាន់ថានឹងពិតហើយភិក្ខុនឹងសំដែងនឹងពិតហើយព្រោះមាននៅក្នុងធម៌របស់តថាគតមែនក៏ប៉ុន្តែក្រោយពេលដែលអ្នកយកទៅផ្ទៀងផ្ទាត់នៅក្នុងបីដកនោះវាអត់ឃើញវាអត់ឃើញមានអ្នកទាំងឡាយចូលលះបង់ចោលចូលកំកាន់យកលះបង់ចោលដូចយើងបង់តោបង់លមួកចោលឬក៏យើងមុជទឹកដោះក្អែលចោលមិនស្ដាយអញ្ចឹងព្រោះដឹងថាវាមិនល្អត្រូវដឹងថានឹងមិនមែនពាក្យថាគត់ទេពាក្យនោះគឺជាពាក្យដែលភិក្ខុនោះសម្ដែងដោយខ្លួនឯងនឹងន័យមួយមានន័យល្អណាពាក្យសម្ដែងរបស់ព្រះសម្មាសម្ពុទ្ធនឹងយើងស្ដាប់យកមកពិចារណាណាចំណុចទី2ចំណុចទី2ល្បីថាភិក្ខុអង្គនឹងជាអ្នកបួសតាំងពីក្មេងរហូតដល់ចាស់អត់ដែលមានប្រពន្ធអីទេរៀនបួសនឹងគឺថាបួសរហូតតាំងពីក្មេងដល់ចាស់ហើយជាភិក្ខុដែលគេជឿទុកចិត្តតែមកសំដែងធម៌អ្នកទាំងឡាយ
កុំតន់ត្រេកអរថាអឺពិតឲ្យប្រលប់បួតាំងពីក្មេងមែនទេអាទំនុកចិត្តតែលោកបួតាំងពីក្មេងដល់ចាស់ហ្នឹងក៏ជារឿងមួយធ្វើឲ្យគេជឿដែរចឹងមែនទេហ្នឹងណាស្លាប់មានប្រពន្ធមានអីបបួអីដូចបថយបន្តិចលើតែបីរបួតាំងពីទូចមកដល់អាយុ78អីអាហ្នឹងគឺរឿងជឿហ្មងតែមិនព្រះអង្គអត់ឲ្យជឿប៉ុណ្ណាដល់ថាកំតាន់ត្រេកអរនិយាយអីក៏ដោយកំតាន់ត្រេកអរតែកំតាន់បដិសេធត្រូវស្ដាប់ឲ្យចាំឲ្យទៀងទាត់ជាមួយនឹងបីដកជាមួយធម៌វិន័យរបស់តថាគតសិនបើបានឃើញហើយត្រេកអរចុះអនុមោទនាថាអូលោកម្ចាស់ចេះមែនណោះនឹងហៅពេញជាភិក្ខុល្អជួយផ្សព្វផ្សាយឲ្យលោកទៅទៀតដើម្បីឲ្យគេជ្រះថ្លាតែបើមិនឃើញមានទេអ្នកទាំងឡាយត្រូវតែលះបង់ចោលត្រូវដឹងថានោះមិនមែនជាពាក្យរបស់តថាគតទេជាពាក្យដែលភិក្ខុនោះនិយាយដោយខ្លួនឯងនឹងចំណុចទី2នេះចំណុចទី3លបីថាវត្តនោះជាវត្តត្រួតត្រងវិន័យចេះនៅឧតេចេះនៅសិក្ខាបទត្រួតត្រងបត្រៃបីដកព្រមមួយលើដោយអត្ថកថាចាំទាំងអស់ហើយលោកមកសម្ដែងធម៌ជាគ្រូលបីថាជាអ្នកត្រួតត្រងបីដកត្រួតត្រងវិន័យអ្នកទាំងឡាយកុំតន់ត្រេកអរអ្នកទាំងឡាយកុំតន់បដិសេធត្រូវសិក្សាស្រាវជ្រាវប្រៀបធៀបជាមួយនឹងធម៌និងវិន័យរបស់តថាគតសិនបើឃើញថាមាននៅក្នុងបិដកមែនអ្នកទាំងឡាយចូលជឿចុះចូលប្រកាន់យកចុះតែបើមិនឃើញមានទេអ្នកទាំងឡាយត្រូវដឹងថានោះមិនមែនជាពាក្យដែលតថាគតសម្ដែងទេជាពាក្យដែលភិក្ខុនោះនិយាយខ្លួនឯងនឹងចឹងទៀតចំណុចទី4គឺបូកបញ្ចូលគ្នាលបីថាវត្តនោះបួសតាំងពីក្មេងដល់ចាស់ផងហើយជាអ្នកត្រួតត្រងបិដកផងដែលចាំបត្រៃបិដកទាំងអស់ផងណែនឹងបញ្ចូលគ្នាណាទី1អ្នកឆ្លប់ជួព្រះរៀនជាមួយព្រះតើទី2បួសតាំងពីក្មេងដល់ចាស់ទី3មិននិយាយពីក្មេងដល់ចាស់ទេព្រោះតែឲ្យតែវ័យបែរអាត្មានឹងឬក៏ចាស់ជាងអាត្មាបន្តិចអាយុទុំខ្សែអីចឹងទៅជាអ្នកសិក្សាបីដកចប់នឹងចំណុចទី3ទី4គឺថាបួសតាំងពីក្មេងដល់ចាស់ផងហើយជាអ្នកត្រួតត្រងបីដកផងអាយុ7អីចឹងទៅប៉ុន្តែចេះបីដកតាំងពីក្មេងចឹងទៅមកសម្ដែងធម៌ព្រះអង្គថាកំតន់ត្រេកអរហើយក៏កំតន់បដិសេធចូលសិក្សាឲ្យចាំរៀនឲ្យចាំស្ដាប់ឲ្យចាំហើយទៀងទាត់នៅក្នុងបិដកសិនបើឃើញថាមានមែនបើនឹងជឿចោះតែបើមិនឃើញមានទេលះចោលទៅកុំស្ដាយព្រោះពាក្យហ្នឹងថាគាត់មិនសម្ដែងទេពីខកនោះនិយាយដូចខ្លួនឯងណាពាក្យដែលថាកំតន់ត្រេកអរកំតន់ជឿកាលណាជឿទៅជឿភ្លាមហើយបានយើងយកទៅស្រាវជ្រាវក្រោយដល់ដឹងខុសយើងខកចិត្តអញ្ចឹងឲ្យនៅជាក្នុងលក្ខណៈដែលយើងសិក្សាហើយរកការពិតហើយបើយើងបដិសេធភ្លាមទៅឲ្យលោកកំពុងតែទេយើងដឹងថាខុសហើយយើងស្រែកវ៉ាស់ឡើងខុសទេណានិយាយចាំខុសហើយកាលណានិយាយភ្លាមអញ្ចឹងអ្នកនោះខាត់សម្ដីអស់និយាយឡើងចេញមែនឬក៏មែនដល់លើស្មាកំពុងទេញាតិញោមលើកដែរខុសហើយអាណានិយាយអញ្ចឹងថាអញ្ចឹងស្មាកបានពោះឡើងមែនទេណងាលក្ខណៈប៉ុណ្ណឹងមកល្អទេពាក្យពេចន៍របស់ព្រះអង្គនឹងត្រូវគ្រប់សម័យកាលមែនទេណងាអានឹងពាក្យពេចន៍ហ្នឹងសំបីតែសំលៀកបំពាក់ណាដែលត្រូវប៉ាន់ជាងលៀកពាក់អាត្មាទៀត
ម៉ូតអាត្មាហ្នឹងគឺកោសក់ស្លៀកស្បង់ហើយវិធីស្លៀកក្រងជីវោឃុំជីវោមានតែ2ទេចេញមកក្រៅគឺបាត់កអស់អត់បង្ហាញសាច់កទេឃើញទេចិត្តល្អទេហ្នឹងហើយដៃមិនបង្ហាញផងថ្លៃណាស់ដៃលោកហ្នឹងដល់នៅក្នុងវត្តបានបង្ហាញស្មាខ្លះណែដោយក្រងដោយកណ្ណាគ្រប់អស់អាហ្នឹងគេម៉ូតសម្លៀកបំពាក់នៅផ្ទះនឹងដើរចេញទៅក្រៅគេបាំងឲ្យចិត្តមានតែ2ម៉ូតហ្នឹងទេតែមិនដែរកែម៉ូតទេព្រោះធ្វើ2500ផ្លាយហើយឯម៉ូតញាតញោមចាំតែត្រូវបាន10ឆ្នាំតែមេទេម្ដងទៅជ្រើទៅម្ដងទៅខើចទៅសម្លៀកបំពាក់គេឥឡូវជាងកាខើចពីក្រោមនេះខើចពីលើទៅវិញណាអាចកែនឹងដឹងមិនខ្មិចធ្វើអាស្លៀកនឹងឲ្យវាជ្រៅជ្រៅបន្តិចទៅអង្គុយទៅធ្លាក់មកក្រោមវិញមិនដឹងមើលមិនស្រួលខូចភ្នែកអស់ចឹងមែនទេនឹងណាជើវាតឹងអាគូខោនោះតឹងឲ្យពើដល់អង្គុយរៀងចឹងទៅវាធ្លាក់ទៅក្រោមសយ៉ាយ៉ាទៅក្រោមតែបាក់មែនទេហ្មងនឹងប្រាប់ថាមិនមើលតែគេមិនដឹងថាមានចឹងណាអញ្ចឹងទៅជ្រុលបន្តិចប៉ុណ្ណាអាណិតលោកផងណាជួនកាលវាមិនចង់មើលអីទេបើកលេចទៅវាចំទៅហើយថតទុកខ្លះតែណាហ្នឹងមានស្មាមិនដឹងថាតើបកស្រាយយ៉ាងម៉េចទេរឿងបុរាណសម័យហ្នឹងប៉ុន្តែញាតិញោមស្ដាប់ទៅយល់អញ្ចឹងថាពុទ្ធសាសនាអត់មានបុរាណអត់មានសម័យទេការដែលយើងគិតថាយើងជាអ្នកបុរាណអាហ្នឹងគឺយើងគិតខ្លួនឯងទេតែពុទ្ធសាសនាអត់មានបុរាណអត់មានសម័យទេគឺជាសច្ចធម៌ដូចជាអរិយសច្ចធម៌4អញ្ចឹងទុក្ខសច្ចសមុទយសច្ចនិរោធសច្ចមគ្គសច្ចអត់ចេះបុរាណអត់ចេះសម័យទេអនិច្ចំទុក្ខំអនត្តាអត់មានបុរាណអត់មានសម័យទេណាគឺមានទូទៅដូចជាសម្ដែងនៅក្នុងជីវិតយើងនឹងវាមានធម៌3ដែលតាំងនៅទ្រទ្រង់អាយុអុស្មានិងវិញ្ញាណអញ្ចឹងទៅហ្នឹងគឺត្រូវគ្រប់គ្នាអ្នកបុរាណណាក៏រស់ដោយសារធម៌ហ្នឹងហើយយើងសម័យណាក៏រស់ដោយសារធម៌អញ្ចឹងអស់ធម៌ហ្នឹងងាប់មកណាបុរាណសម័យយើងនៅក្នុងកំណត់ឯងវាយើងចិត្តគិតតែអញបុរាណឯងសម័យយើងបង្កើតនិកាយសម័យនិកាយបុរាណទៀតអីចឹងបុរាណនិកាយសម័យយនិកាយអញ្ចឹងទៀតហើយនេះបរិសុទ្ធជាងនោះមិនបរិសុទ្ធជាងតាមពិតសូម្បីតែយើងទៅស្វែងគុំព្រះយើងចាំនេះព្រះវត្តនេះបកកែព្រះវត្តនោះអត់បកកែតែមើលតែព្រះនឹងច្រើនអង្គអញ្ចឹងមែនឬលបីលបីព្រះវត្តនោះបកកែទេឬអញ្ចឹងហើយព្រះព្រះសាមណៈគោដំតមួយហើយគេកាន់តែធ្វើរូបតំណាងព្រះអង្គគ្រប់តែកន្លែងទាំងអស់ណាណាព្រះវត្តនោះបកកែព្រះវត្តនោះអត់បកកែតើនិយាយបើអាព្រះអង្គអត់ដឹងទេណានិយាយថាព្រះអត់បកកែបងអាព្រះអង្គជើងកាន់ទៅដល់ផែនគុំផែនគុំនេះព្រះមុខវិញនិយាយតាមព្រះអង្គគេមកព្រះនេះក៏ទឿទឿណាព្រះនេះវាថតពេកទៅផែនគុំព្រះនិយាយតាមព្រះតាមពុទ្ធជាងធ្វើសោះហ្នឹងណាយើងនិយាយនិយាយអស់ទៅវាជាងណាធ្វើព្រះអង្គអត់សមសោះអានឹងយើងបន្តជាងប៉ុន្តែយើងវាដាច់ពេកអត់មើលទៅនៅសោះព្រះទឿនសោះព្រះធាត់មានចឹងទេនឹងហើយមានសំណួរទៀតទេសំណួរអី
ផ្ដោតទៅលើកិច្ចប្រតិបត្តិក្នុងការធ្វើបុណ្យទានខ្ញុំកណៈសម្បត្តិឈ្មោះហ៊ុនផុនសូមក្រាបថ្វាយបង្គំចាស់គ្រូពលិញសានសុជាអាត្មាណាជាទីគោរពសក្ការៈខ្ញុំកណៈបានស្ដាប់ព្រះគ្រូធម្មវេជ្ជាតាំងសំដែងតាមបព្វសុកំពង់ចាមផងនិងបានអានតាមសិភើផងខ្ញុំប្រកាសរណាព្រមទាំងញាតិមិត្តពុទ្ធបរិស័ទខ្លះទៀតក៏មានចំណាល់ដូចខ្ញុំកណៈដែរនៅសំណួរត្រូវឆ្ងល់មាន3សំណួរដូចតទៅសំណួរទី1ដោយផ្អែកទៅលើអវាទព្រះអង្គធម្មកថាលោកសំដែងថាការស្ដាប់ធម៌ឲ្យបានរឿយរឿយតើច្បាស់មានសទ្ធាជ្រះថ្លាឡើងក្នុងសំណួរនេះខ្ញុំប្រកាសណាស្ដាប់បានតែម្ដងតើមិនកាន់ច្បាស់លាស់ក្នុងអត្ថនេះលោកសំដែងថាធម៌វន្ទាព្រះឧបាសកមិនក៏បីសូត្រថ្វាយបង្គំព្រះទេលោកថាត្រូវមានទោសតើមានទោសនោះដោយហេតុណាសូមគុំចាស់មេត្តាជួយបញ្យលបណ្ហារឿងមានអីមានតោទៅជាងប្រែតាមពាក្យមើលឱកាសវន្ទាមិណាឱកាសនេះខ្ញុំសូមគោរពវន្ទាមិនឹងសូមថ្វាយបង្គំឬក៏សូមវន្ទាផន្តេបើពិតព្រះមានប្រភេទដល់ចម្រើនខ្ញុំព្រះអង្គសូមថ្វាយបង្គំចំពោះព្រះមានប្រភេទណាផន្តេភកវេសัพពេញអបរាធានមានន័យថាតោតោធំណាណាអបរាធានហ្នឹងសัพពេញនឹងទាំងអស់ខមៈថាមេផន្តេសូនព្រះអង្គអនុគ្រោះអត់ទោសដល់ខ្ញុំព្រះអង្គឬសុំទោសព្រះអង្គតែដូចតែសូត្រឧត្តមង្គលអញ្ចឹងមានខុសគ្នាណាន័យក្រៅបលីខុសគ្នាប៉ុន្តែប្រែទៅន័យទៅយើងសូត្រឧត្តមង្គលសុំទោសព្រះអង្គអញ្ចឹងណាកណតអបរាធានខមៈថាមេផន្តេមេយាកតាំងបញ្ញាសាមីណាណាយើងថាបុណ្យដែលខ្ញុំព្រះអង្គបានធ្វើហើយសូមព្រះដ៏មានប្រភពទទួលត្រៃអរជាការលើកបុណ្យថ្វាយព្រះអង្គដែរល្អតែសាមីណានោះសូមឲ្យព្រះអង្គត្រៃអរដោយបតីពេញបតីថាខ្ញុំព្រះអង្គនឹងបានធ្វើបុណ្យហើយណាមយាកតាំងបញ្ញាអីសាមីណាអីទៀតលោកអរអនុមោទិតាពេញសាមីណាណាអនុមោទិតាពេញនឹងសូមឲ្យព្រះអង្គអនុមោទនីមានន័យថាឲ្យព្រះអង្គទ្រង់ទទួលអីទៀតទេតាពេញលើកសូត្រទាំងអស់គ្នាតិចឧកាសវន្ទាមិផន្តេភកវេសัพពេញអបរាធានកម្មថាមេផន្តេមេយាកតាំងបញ្ញាសាមេណាអនុមោទិតាពេញកតាំងបញ្ញាមៃហំទេតាពេញសាធុសាធុអនុមោទិមីណែនេះតែទេតាពេញអនុមោទិមីដល់គុទឹងអូអត់មានពុទ្ធោសោះណែនេះមាន3ដំណាក់កាលណាឱកាសសវន្ទាដំណាក់កាលទី1គឺយើងសូមថ្វាយបង្គំព្រះអង្គហើយនឹងសូមកមាទោសព្រះអង្គដំណាក់កាលទី2គឺយើងលើកបុណ្យប្រគេនថ្វាយព្រះអង្គដំណាក់កាលទី3ទាតិតាពេញ
អតិថិបពៀននឹងមានន័យថាសូមឲ្យព្រះអង្គនឹងចែករំលែកបុណ្យឲ្យយើងវិញយើងអនុមោទនានៅបុណ្យរបស់ព្រះមានពុទ្ធិវិញមាន3ដំណាក់កាលដែរហើយយើងស្ដាប់ពាក្យមើលមានបាបមកពីណាជាពាក្យល្អឬក៏ពាក្យអាក្រក់ណាមានអាក្រក់អីទៅនឹងមកពីចេះតែតម្លប់ឃើញថាអឺធួរនឹងលោកអ្នកសូតាហើយមិនប្រងប្រែពាក្យនឹងឲ្យស្ដាប់បានអញ្ចឹងបានអារឿងស្ដាប់ពាក្យម្បាននឹងអារឿងរផ្លែងមួយចេះតែយ៉ាក់ No okay អស់ថ្មីណាណាយ៉ាក់នឹងមានន័យថាបាបណាអឺដល់ No មានន័យថាទេមិនប្រមទេណាដល់ okay okay មានន័យថាយល់ព្រមចេះទេពាក្យ3ម៉ាត់ហ្នឹងអង់គ្លេសណាទៅដកថ្មីមិនចេះហ្នឹងទៅពេទ្យបរទេសហ៎ពេទ្យពួកអាមេរិកកាំងអីណាមិនទៅគេថាចេះតែពាក្យចេះនោះអូខេទៅទៅដកថ្មីបានណាហ្នឹងដល់គេសួរគេសួរឈឺឯណូប៉ិនចង់ឆ្លើយថាឈឺប៉ិនដឹងឆ្លើយពាក្យអីក៏ថាណូតែអត់ឈឺទេណាហើយដល់គេសួរថាដកទៀតទេយ៉េសហ្នឹងហើយវាសួរត្រង់បានទេអូខេយ៉េសណូអូខេយ៉េសណូអូខេគេដកតលោចង់ប្រាប់ឲ្យគេឈប់នឹងប្រាប់ថាម៉េចគេថាឈប់ដកនៅណូណូមានន័យថាអត់តាមឈប់ទេបិទតាមបិទក៏ចង់ឈប់ដកហើយពេលនិយាយពាក្យច្រឡំយ៉េសណូអូខេយ៉េសណូអូខេអស់ក្មេងហ្នឹងអាហ្នឹងរឿងយើងជិះអត់ដឹងប្រែណែយើងសូត្រធោះចឹងដែរយើងអត់ដឹងសេចក្តីប្រែចេះតែសូត្រសូត្រទៅហើយដល់យូរយូរអត់ហ៊ានសូត្រទៀតណែនឹងហើយក្នុងសំណួរហ្នឹងខាងដើមតិចហ្នឹងគាត់ថាស្ដាប់ធោះរឿយរឿយវានាំឲ្យមានសទ្ធាច្បាស់វាមានអានិសង្សរបស់ការស្ដាប់ធោះនៃការស្ដាប់ធោះហ្នឹងមាន5ទី1សុតាំងសនាតិណាគឺថាបានស្ដាប់នៅធោះដែលមិនធ្លាប់បានស្ដាប់ហ្នឹងឯងណែហ្នឹងជាប្រយោជន៍បច្ចុប្បន្នណាជាអានិសង្សបច្ចុប្បន្នណាប្រការទី2សុតាំងបរិយោតបេតេធូនណាដែលបានស្ដាប់ហើយស្ដាប់ទៀតទៅយើងជាក់ច្បាស់ជាងមុនមុនស្ដាប់ទៅមិនសូវច្បាស់ដល់ស្ដាប់ក្រោយទៀតច្បាស់ជាងមុនទៅណែហើយទី3កង្ខាំងវិហនតិគឺអាចកំចាត់បងនៅសេចក្ដីសង្ស័យធ្លាប់តែសង្ស័យមិនស្ដាច់ស្រេចនឹងស្ដាប់យូរទៅអាចអស់សេចក្ដីសង្ស័យហើយប្រការទី4នោះគឺទឹកខាងឧជុំកោតេគឺធ្វើនៅការយល់ដឹងនឹងឲ្យត្រូវត្រង់ចំណុចកម្មផលមេតេណាយល់ត្រូវយល់ត្រង់តាមការពិតនឹងអាស្រ័យដោយការស្ដាប់ត្រូវនឹងឯងតែចំណុចទី5កាលណាបើស្គាល់ពិតហើយចិត្តដែលស្ដាប់ប្រមេជ្រះថ្លាចិត្តកម្មសះបស័យតតេណានឹងខ្លីៗចាំទៅណាហើយសំណួរមួយទៀតខ្ញុំកាលណាឆ្ងល់អំពីពាក្យថាក្រុងពលីនិងពាក្យពូជាពលីលោកចារ្យខ្លះក៏ទាញអត្ថន័យក្រុងពលីឲ្យមានខ្លឹមសារដូចបូជាពលីដែរលោកចារ្យខ្លះក៏ធ្វើក្រុងពលីដាច់ឡែកតែឯងលោកចារ្យខ្លះក៏ធ្វើបូជាពលីដាច់តែឯងតែអត្ថន័យតែដែលប្រតិបត្តិល្អត្រឹមត្រូវជាងគេនោះយ៉ាងណារឿងក្រុងពលីអីនេះវាបែបនិយាយណាតែវាតាក់ទិនជាមួយនឹងជំនឿណែតាំងពីដើមពីដែកមកតាក់ទិនរឿងតាំងពីកាប់មុនឯណោះលើកមកយកធ្វើកាប់នេះសុំទឹកសុំដីនឹងប្រົບស្ដាច់ស្អីណាមុនណោះតាំងពីផែនដីមុនឯណោះហើយមកសុំផែនដីណេះណែជារឿងជំនឿទេ
ប៉ុន្តែបលីដែលត្រឹមត្រូវនោះវាមានប្រមាណដូច5យ៉ាងឯងនឹង5មានញាតិបលីគឺថាការសង្គ្រោះញាតិបុព្វៈបេតបលីគឺធ្វើបុណ្យឧទ្ទិសចំពោះពពួកញាតិដែលស្លាប់ទៅហើយអតិថិបលីគឺការដែលយើងចេះទទួលរាប់អានចំពោះពពួកភ្ញៀវទេវតាបលីគឺធ្វើបុណ្យឧទ្ទិសឲ្យទេវតានឹងតែម្ដងទេបលីក្រុងបលីនោះតាមពិតតែក្នុងចំណុចហ្នឹងឯងប៉ុន្តែមិនដឹងធ្វើអីចិត្តតែរៀបដាប់ទៅប៉ុន្តែរៀបដាប់ផ្លែឈើច្រើនមានទេវតាណាស៊ីតែអាចារ្យអ្នកធ្វើនឹងយល់អស់ហើយចង់ថាទេនឹងបលីម្ដងម្ដងដឹងស្អីខ្លះទេរាប់រយដុល្លារណែមានទេវតាណាស៊ីអស់មកឆក់ផងណាណែរៀបដាប់ធ្នាប់ទៅអីទៅកំងទៅអីទៅកាអីចឹងដេសផ្លែឈើប្រហែល32មុខហ្នឹងក៏ហក់ទេវតាទៀតមានបាន32មុខអីបានទេបាន32មុខមែនទេហ្នឹងគាត់ប្រកាសថា32មុខតែដាក់ឲ្យតែច្រើនច្រើនណាហើយចែកគ្នាណាអានេះវាជារឿងឆ្លាតរបស់លោកអាចារ្យដែរគាត់ធ្វើចឹងទៅបានចឹងដែរហើយឲ្យគាត់ឈប់ធ្វើចឹងមិនឈប់តែឈប់អស់របបហើយណោះចង់ថាទេថាហើយហើយវាបែករឿងណាវាមិនមែនតែរឿងបលីទេអូមហាបាំងសកលពីដើមមកដែរលឺណាអានោះហ៎អីតែបន្តិចទៅខ្លាយជាបូរាណហើយធ្វើតាគេនិយមច្រើនណាខ្លាយជាបូរាណណាមែនឬក៏មែនហ្នឹងណាដោយកន្លែងខ្លះហ្នឹងឥឡូវបូរាណរហូតដល់ខ្មោចងាប់បច្ចុប្បន្នបាយខ្មោចទៀតមែនទេក្រុមហ្នឹងពេលងាប់រឹងស្ដូកហើយនោះទៅហែកមាត់ខ្មោចញុកបាយឡើងពេញនឹងឲ្យខ្មោចស៊ីហ្នឹងណាតែធ្វើយូរយូរតិចគេថាបូរាណទៀតណាមិនដឹងបុរាណពិតប្រកបហ្នឹងកើតត្រឹមសម័យណាទេអញ្ចឹងបានខ្មែរប្របាក់ថាអឺប៉ុននេះកើតពីសម័យណាពិធីនេះកើតពីសម័យណាទៅដឹងអីថ្ងៃណាមួយគេនឹកឃើញស្អីល្អគេធ្វើដឹងទៀតណាដឹងមិនអស់ទេប៉ុន្តែបើសួរធូអាវិញទៅអាហ្នឹងគឺថាសនុកឆ្លើយទេហើយរាជបលីមួយទៀតទាំង5ហ្នឹងឯងបលីដែលត្រឹមត្រូវតាមធូគឺ5ហ្នឹងឯងបលីហ្នឹងប្រែថាបូជាហ្នឹងហើយណាហ្នឹងកាលតែយើងប្រើពាក្យបូជាហ្នឹងវាផ្ទួនពាក្យពលីក៏បូជាក៏បូជាដែរណាដូចខ្មែរយើងច្រើនប្រើពាក្យផ្ទួនឧទាហរណ៍អត្ថប្រយោជន៍តាមពិតអត្ថក៏ប្រយោជន៍ក៏ប្រយោជន៍ណាសារៈសំខាន់សារៈហ្នឹងឯងប្រែថាសំខាន់នោះមិនចឹងកាប់លើទេចឹងសារៈសំខាន់អត្ថប្រយោជន៍ហ្នឹងណាបូជាក៏បលីក៏បូជាដែរណាបលីដែលត្រឹមត្រូវតាមធម៌បងសម្ដែងមាន4ហ្នឹងខុសពី4ហ្នឹងគឺខុសហើយហើយមិនដឹងសម្ដែងជាយ៉ាងម៉េចតទៅទៀតទេហើយសម្ដួលទី3នៅក្នុងសិភៅប្រជុំពិធីបុណ្យរបស់ឧត្តមព្រះជាចាប៉ិនបោះពុំនៅឆ្នាំ1964ចំនួនមេតិកាបុណ្យមាន10ក្នុងនោះមានបុណ្យមេតិកាផតនៅខាងរៀងទី4លោកអ៊ុយវេផាត់ធំអាយ៉ាងណូផាន់ទេផាត់ដែលត្រូវបញ្ចូលគឺមតកៈផាត់តាំងបាលីនេះសម្រាប់វេបុណ្យខ្មោច3ថ្ងៃ
ខ្ញុំពីថ្ងៃមួយខួបខ្ញុំបាត់ឆ្ងល់ខ្ញុំកើតឡើងខ្ញុំបាត់ឆ្ងល់ថាបើវេផត់ផ្សេងផ្សេងដូចជាវេជាសង្កទានក្តីតើអានិសង្ឃបញ្ជូនទៅដល់ខ្មោចដែរឬទេណាគួរកំគួរនឹងសូមអភ័យទោសអត់ទៅឲ្យខ្មោចអត់បានទេណាព្រោះពាក្យថាខ្មោចអត់មានតែអត់ទៅឲ្យញាតបានតាមពិតយើងនិយាយថាខ្មោចនឹងពាក្យខុសតើដូចតែខ្មោចអត់ទៅឲ្យខ្មោចណាខ្មោចវាមកពីខូចដល់ខូចទៅជាកំហូចដល់កំហូចទៅជាខ្មោចណាពាក្យថាខ្មោចមានន័យថាមនុស្សខូចមនុស្សខូចមានន័យថាមនុស្សងក់កងខូចទៅមកអាការមនុស្សខូចមានន័យថាងក់ដល់ងក់គេហៅថាខ្មោចណាគឺចំពោះរូបរាងកាយដែលវាខូចទៅហ្នឹងគេហៅខ្មោចត្រឹមហ្នឹងទេត្រង់បដិសន្ធិថ្មីទៀតហ្នឹងគេហៅខ្មោចទេអាហ្នឹងពាក្យថាខ្មោចដែលគេនិយាយហ្នឹងគឺតម្ដៅដល់តួជីវិតនេះដែលវាងក់វាខូចប្រើក្រាស់មិនកើតគេហៅខ្មោចអញ្ចឹងណាមិនធ្វើភ្នែកមកមកអញ្ចឹងណាប៉ុន្តែយើងធ្លាប់និយាយថាខ្មោចលោកក៏សម័យថាវាមានព្រលឹងខ្មោចໃຈមកអញ្ចឹងទៅវាច្រឡំពាក្យអស់មិនតាមពិតពាក្យខ្មោចហ្នឹងគេនិយាយចំពោះមនុស្សដែលខូចដូចយើងថាមិនហើយគ្រួសារហ្នឹងក៏ខូចបាត់ហើយខូចហ្នឹងគឺងាប់ហ្នឹងឯងស្រុកហ្នឹងដែរនិយាយពាក្យខូចហ៎ណាក្មេងកូនខ្ញុំខូចបាត់ហើយណែខូចហ្នឹងគឺងាប់ហ្នឹងឯងគឺសម្ដៅដល់កន្លែងខូចកន្លែងងាប់ហ្នឹងដូចឡានហ្នឹងខូចបាត់ហើយគឺថាបាត់លេចរួចហ្នឹងឯងប៉ុន្តែក្រោយពីខូចទៅវាមានវិបាកកបដិសន្ធិថ្មីនៅក្នុងភពថ្មីអាហ្នឹងអាចទៅទៅបន្តទៅបានណែហើយវេថាមតកៈផតតាំងសម្រាប់3ថ្ងៃ7ថ្ងៃអីហ្នឹងនឹងថាខុសមិនបានទេព្រោះលោករៀបឲ្យទៅជាប្រពៃណីមួយចឹងទៅមេតកៈផតតាំងហ្នឹងក៏សម្រាប់អ្នកដែលស្លាប់ចឹងហើយមេតៈនោះមេតៈហ្នឹងគឺប្រែទៅស្លាប់ចឹងផតតៈហ្នឹងគឺផតដែលយើងអត់ទើសចំពោះអ្នកស្លាប់ទៅហើយក៏ដៅចំពោះញាតិដែលស្លាប់ទៅចឹងទៅមិនខុសតោះអីទេប៉ុន្តែសំណួរសួរថាចុះបើយើងវេសង្កផតអីទៅទៀតតើបានដែរឬទេមិនដល់យើងវេមានរបៀបរៀបរយចឹងផងពាក្យដែលត្រូវអត់ទើសតែបន្តិចទេនៅក្នុងតែរកគាត់ដសោតព្រះអង្គពង្រៀនថាអីទាំងវោញាតិនឹងហោតសុគតាហនទញាតិយោណាពេលនេះចូលមានដញាតិទាំងឡាយសូមញាតិទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នៅសិរីសុខចុះប៉ុណ្ណាព្រះអង្គពង្រៀនឲ្យតែប៉ុណ្ណឹងប៉ុន្តែថាអាយ៉ាងណូផនទេអីអីហ្នឹងអ្នកប្រាជ្ញយើងរៀបទេឲ្យជារបៀបមួយសម្រាប់អាចារ្យនាំអញ្ចឹងទៅប៉ុន្តែពាក្យដែលអត់ទឹះនឹងអត់ទឹះជាខ្មែរក៏បានដែរមិនជាតោះខុសអីទេវេស្អីទៀតក៏បានដែរមិនបាច់ទៅតាមមតកៈផត់ទេឲ្យតែតេកណានុពទានសិនធ្វើចំពោះអ្នកងាប់អត់ងោះហ្នឹងយល់ទេណាណាអឺខ្ញុំកណាបាសក់សានសួនសូមក្រាបថ្វាយបង្គំព្រះគ្រូធម្មចារ្យមេតានុគ្រូបញ្ញោទី1ពុទ្ធបរិស័ទខ្លះប្រកាន់របៀបបុរាណខ្លះប្រកាន់របៀបសម័យហ្នឹងបកហើយណាទីដបងមកទី2បរិស័ទមួយចំនួនច្រើនពោលថាពុំតន់ដល់ចាស់អាយុ50 60ឡើងទៅកុំតន់សមាទានសិលទេបើសមាទានសិលនៅក្មេងនាំតែបាបទេឬពោលថាចាំរៀបមង្គលការកូនអស់សិនហ្នឹងហើយពួកគាត់ថាគាត់មិនតន់ងាប់ទេពីក្មេងដល់លើសពី50បានគាត់ងាប់ទោះបីទៅតាមផ្លូវឡានបុកមិនម៉ាំងក៏គាត់ត្រួតងាប់ដែរក៏តវ៉ាជាមួយយមរាជមិនក៏យកខ្ញុំមកខ្ញុំតាមការកពើផងតវ៉ាមួយយមរាជបានទេបាទហ្នឹងហើយអ្នកនិយាយចឹងដូចគាត់នឹងសាច់តាំងចឹងណា
ស្តាំនេះណាចាញ់ពួងមន់ហ្មូចុចឈាមមកលយប់ហើយសឹងអីហ្នឹងណាហើយរសាសោតបាបហើយចេះកន្លែងខ្លះស្មាចិត្តតនឹករូនអ្នកនិយាយនឹងចេះជាងព្រះហ្មងតើហើយលោកយាយវិសាខារសាសោតតាំងពីអាយុមែន7ឆ្នាំ7ឆ្នាំហើយបានជាសោតាស្លាប់តលើនៅឋានយាមាននឹងមានអ្នករដីណាឋានទី5មកហើយមិនឃើញបាបយកអូនដាក់ឯណាអត់ផងបណ្ដៀងសុមនីបណ្ដៀងចំទីសិតទៅពីក្មេងៗណាហើយក៏រហូតដល់ដល់ហែកឋិនអត់តការកូនអីហែមិនបានឆុងណាចុះអ្នកកាប់អីងាប់មិនថឹងណាឆុងព្រោះហែកឋិនឬក៏ពុតតែហាំងតហាំងមែងសាំងកែហាំងសារណាងកែអាចារ្យ